នៅយប់ថ្ងៃសុក្រយន្តហោះចម្បាំងរបស់អ៊ីស្រាអែលបានដាវវាយប្រហារអគារមួយកន្លែងនៅជាយក្រុងបេរុតជាទីដែលមេបញ្ជាការធំធំរបស់ក្រុមហេសប៊ូឡាកំពុងតែជួបប្រជុំគ្នាដោយសម្ងាត់នៅក្នុងផ្ទះក្រោមដីបើតាមប្រភពហេសប៊ូឡាដែលស្រង់សម្ដីដោយទីភ្នាក់ងារព័ត៌មានបារាំង AFP ការដាវវាយប្រហាររបស់អ៊ីស្រាអែលនេះគឺបានសម្លាប់សមាជិករបស់អង្គភាពតបឆ្នោតពិសេសរបស់ហេសប៊ូឡាឈ្មោះថារ៉ាត់វ៉ាន់ចំនួន16នាក់ដែលនៅក្នុងនោះមានមួយនាក់គឺលោកអ៊ីប្រាហ៊ីមអាគីលមេបញ្ជាការរបស់អង្គភាពរ៉ាត់វ៉ាន់ផ្ទាល់តែម្ដងអ៊ីប្រាហ៊ីមអាគីលបានចូលរួមនៅក្នុងចលនាហេសប៊ូឡាលីបង់តាំងតែពីឆ្នាំ1980ហើយជាមុខសញ្ញាតាមចាប់ខ្លួនរបស់អាមេរិកជាយូរឆ្នាំមកហើយនៅក្នុងបទចោទប្រកាន់ថាបានរៀបចំគម្រោងការវាយប្រហារភេរវកម្មទៅលើទាហានអាមេរិកជាង200នាក់ដែលឈរជើងនៅលីបង់នៅឆ្នាំ1983ចំពោះអ៊ីស្រាអែលវិញអ៊ីប្រាហ៊ីមអាគីលនេះគឺជាផ្ទាំងស៊ីបដែលអ៊ីស្រាអែលត្រូវតែកម្ចាត់ចោលពីព្រោះអាគីលដែលដឹកនាំអង្គភាពតបពិសេសរបស់ចលនាហេសប៊ូឡាកំពុងតែរៀបចំផែនការវាយចូលទឹកដីភាគខាងជើងរបស់អ៊ីស្រាអែលដោយយកគំរូតាមពួកហាម៉ាស់ដែលចូលធ្វើភេរវកម្មសម្លាប់មនុស្សនៅក្នុងទឹកដីអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាឆ្នាំមុនអ៊ីប្រាហ៊ីមអាគីលគឺជាមេបញ្ជាការតបធំទី2ហើយរបស់ចលនាហេសប៊ូឡាដែលកងទ័ពអ៊ីស្រាអែលលួចឆ្មក់បាញ់សម្លាប់បានរហូតដល់ទីក្រុងបេរុតរបស់លីបង់នៅក្នុងរយៈពេលមិនដល់2ខែសូមបញ្ជាក់ថានៅថ្ងៃទី30ខែកក្កដាកន្លងទៅហ្វាក់ឈុកមេបញ្ជាការជាន់ខ្ពស់របស់ចលនាហេសប៊ូឡាដោយជាដេស្ដាំរបស់មេដឹកនាំហេសប៊ូឡាលីបង់បានស្លាប់នៅក្នុងការវាយប្រហារស្រដៀងគ្នានេះនៅភាគខាងត្បូងទីក្រុងបេរុតគិតចាប់តាំងពីក្រុមហេសប៊ូឡាបាញ់គ្រាប់រ៉ុកកែតចូលភាគខាងជើងអ៊ីស្រាអែលដើម្បីសាមគ្គីភាពជាមួយនឹងក្រុមហាម៉ាស់ប៉ាឡេស្ទីនអ៊ីស្រាអែលគឺបានបើកការវាយប្រហារសងសឹកសម្រាប់សមាជិករបស់ហេសប៊ូឡាជាង500នាក់ដែលនៅក្នុងនោះក៏មានផងដែរអេសជនយោធាសំខាន់សំខាន់ដែលជាអ្នកបញ្ជាអ្នកទទួលខុសត្រូវទៅលើការវាយប្រហារគ្រាប់រ៉ុកកែតចូលទៅក្នុងទឹកដីអ៊ីស្រាអែលនៅមុនសម្រាប់បានអ៊ីប្រាហ៊ីមអាគីលទៅទៀតមេខ្លាំងរបស់អង្គភាពតពិសេសរបស់រដ្ឋវ៉ានីកងទ័ពអ៊ីស្រាអែលគឺធ្លាប់សម្លាប់បានមេបញ្ជាការម្នាក់ទៀតហើយរបស់កងទ័ពពិសេសឈ្មោះវីសាំតាវីលមេបញ្ជាការជាច្រើនរូបរបស់ចលនាហេសប៊ូឡាបានស្លាប់នៅក្នុងខ្លុកឈាមដោយសារតែស្នាដៃវាយឆ្មក់របស់កងទ័ពអ៊ីស្រាអែលសួរថាតើអ៊ីស្រាអែលធ្វើយ៉ាងម៉េចដើម្បីអាចវាយចំចំលើគោលដៅដូចជាការវាយប្រហារទៅលើអាគីដែលមេបញ្ជាការទ័ពហេសប៊ូឡាកំពុងតែលួចប្រជុំគ្នាដោយសម្ងាត់ការពីថ្ងៃសុក្រនោះនៅលីបង់ចលនាប្រដាប់អាវុធហេសប៊ូឡាលក្ខការខ្ពស់ណាស់រាល់ការធ្វើដំណើរចល័តរបស់មេធាហានធំធំសុទ្ធតែធ្វើឡើងដោយសម្ងាត់បំផុតមតិជោបាយផ្លាស់ទីតាំងជួបគ្នាហើយក៏សំបីតែកន្លែងស្នាក់នៅរបស់ពួកគេក៏ត្រូវលាក់បាំងបិទជិតមិនឲ្យអ្នកក្រៅដឹងដែរម្យ៉ាងដែលដឹងថាអ៊ីស្រាអែលមានសមត្ថភាពបច្ចេកវិទ្យាខ្ពស់មេដឹកនាំរបស់ចលនាហេសប៊ូឡាគឺលោកហាសាន់ណាសាឡាធ្លាប់បានប្រាប់ឲ្យកូនចៅរបស់ខ្លួនឈប់ប្រើទូរស័ព្ទដែលងាយនឹងធ្វើឲ្យអ៊ីស្រាអែលចាប់សញ្ញាបាននៅក្នុងប្រព័ន្ធតាក់ទងគ្នាវិញមុននឹងមានការផ្ទុះវត្ថុតាក់ទងហើយនឹងឧបករណ៍ផ្ញើសាររាប់ពាន់គ្រឿងដែលគេជឿថាជាស្នាដៃរបស់អ៊ីស្រាអែលនោះសមាជិកប្រយុទ្ធរបស់ហេសប៊ូឡាគឺឧស្សាហ៍បដូរកូដសន្តិសុខហើយនឹងសញ្ញាតាក់ទងគ្នានៅសមរភូមិប្រជាផ្ទាល់ការប្រើទូរស័ព្ទតាក់ទងគ្នាត្រូវបានហាមឃាត់ដាច់ខាតនៅក្នុងចំណោមទាហានរបស់ហេសប៊ូឡាហើយរាល់ពេលដែលពួកគេប្រចាំការនៅជួរមុខនៅទីតាំងបាញ់គ្រាប់រ៉ុកកែតប្រឆាំងនឹងអ៊ីស្រាអែលនោះពួកគេគឺគ្មានសិទ្ធិបង្ហោះសារនៅលើបណ្ដាញសង្គមដោយគ្មានការអនុញ្ញាតពីថ្នាក់លើចំណែកឯការតាក់ទងទៅក្រុមគ្រួសារវិញក៏ត្រូវកាត់បន្ថយឲ្យបានតិចមែនទែន
ការធ្វើដំណើរផ្លាស់ទីទៀតសោតក៏ត្រូវប្រើម៉ូតូជាជាងឡានដែលអាចជាផ្ទាំងស៊ីបវាប្រហាររបស់អ៊ីស្រាអែលក្រុម Hezbollah ប្រយ័ត្នម្លឹងហើយក៏ប៉ុន្តែនៅតែគ្រោះថ្នាក់ចាញ់កោតរបស់អ៊ីស្រាអែលដោយជាករណីផ្ទុះវត្ថុតាក់ទងហើយនឹងឧបករណ៍ផ្ញើសារដែលកាសែតអាមេរិកចុះផ្សាយថាជាគម្រោងការរបស់ក្រុមចារកម្មអ៊ីស្រាអែលមេក្រុមយោធា Hezbollah ក៏ប្រុងប្រយ័ត្នខ្លាំងណាស់ដែរក៏ប៉ុន្តែនៅតែអាចរងគ្រោះស្លាប់នៅក្នុងការវាយប្រហាររបស់អ៊ីស្រាអែលមេបញ្ជាការធំបំផុតរបស់ Hezbollah គឺលោក Fuak Chuk ត្រូវបានអ៊ីស្រាអែលសម្លាប់នៅពេលដែលលោកធ្វើដំណើរត្រឡប់ពីសមរភូមិនៅព្រំដែនជាមួយអ៊ីស្រាអែលទៅនៅផ្ទះហើយនឹងធ្វើការនៅការិយាល័យសម្ងាត់របស់លោកនៅជាក្រុងបេរុតចំណែកឯមេបញ្ជាការកងពលពិសេសរ៉ាត់វ៉ាន់គឺលោក Wissam Tawil វិញបានស្លាប់នៅក្នុងការវាយប្រហាររបស់អ៊ីស្រាអែលនៅពេលលោកធ្វើដំណើរទៅចូលរួមបុណ្យសពរបស់បងប្អូននៅភូមិកំណើតការវាយប្រហារដោយចំចំរបស់អ៊ីស្រាអែលសម្ដៅមេបញ្ជាការសំខាន់សំខាន់របស់ Hezbollah បានបញ្ជាក់ថាអ៊ីស្រាអែលនេះគឺក្តាប់បានយ៉ាងច្បាស់នៅទីតាំងអតសញ្ញារបស់មេធំធំរបស់ Hezbollah ដែលតាមពិតសាធារណជនជាទូទៅមិនធ្លាប់ឃើញពីមុនមកបើតាមអ្នកជំនាញលីបងផ្នែកសន្តិសុខហើយនឹងយោធាអ៊ីស្រាអែលអាចធ្វើឃាតដោយជោគជ័យមេធាហានធំធំរបស់ចលនា Hezbollah នេះក៏ដោយមកពីអ៊ីស្រាអែលគឺមានបណ្ដាញចារកម្មខ្លាំងនៅក្នុងទឹកដីលីបង់ហើយនឹងមានមធ្យោបាយបច្ចេកវិទ្យាទំនើបជាពិសេសគឺកម្មវិធីបញ្ញាសិប្បនិម្មិតដែលអ៊ីស្រាអែលបានអភិវឌ្ឍបង្កើតបាននៅប៉ុន្មានឆ្នាំចុងក្រោយនេះជាក់ស្ដែងអ៊ីស្រាអែលបានប្រើកម្មវិធីលួចស្ដាប់ទូរស័ព្ទដៃបច្ចេកវិទ្យាកំណត់មុខមនុស្សហើយនឹងសម្លេងព្រមទាំងដ្រូននិងកាយរណបដើម្បីលួចស្ដាប់យកការពីក្រុម Hezbollah នេះបើតាមការវិដំឡៃរបស់លោករយ៉ាត់កាវ៉ាជីប្រធានវិទ្យាស្ថានវិភាគយោធានៅដាមូពីសមត្ថភាពហើយនឹងប្រសិទ្ធភាពបច្ចេកវិទ្យាទំនើបរបស់អ៊ីស្រាអែលតែមួយមុខគឺมันអាចជួយឲ្យអ៊ីស្រាអែលជោគជ័យនៅក្នុងការដៅសម្លាប់មេក្រុមប្រវត្តិរបស់ Hezbollah បានទេអ៊ីស្រាអែលគឺបានពឹងផ្អែកខ្លាំងផងដែរទៅលើបណ្ដាញចារកម្មនៅក្នុងទឹកដីលីបង់ដែលជាអ្នកផ្ដល់ព័ត៌មានទាំងឡាយទាក់ទងទៅនឹងរថយន្តលេខទូរស័ព្ទហើយនឹងកន្លែងស្នាក់នៅរបស់សមាជិក Hezbollah នេះគេនៅមិនទាន់និយាយអំពីចារកិច្ចដែលបានបន្លំខ្លួនចូលទៅក្នុងក្រុម Hezbollah ដើម្បីយកការសម្ងាត់ឲ្យអ៊ីស្រាអែលថ្មីៗនេះទាំងក្រុម Hezbollah ហើយនឹងទីភ្នាក់ងារស៊ើបការសម្ងាត់លីបង់បានបង្កើនការស្រាវជ្រាវស៊ើបអង្កេតរកមុខសញ្ញាជនបង្កប់ដែលលួចផ្ដោតព័ត៌មានតាក់ទងការសម្ងាត់យោធារបស់ Hezbollah ទៅឲ្យទាហានអ៊ីស្រាអែលនៅចុងខែសីហាកន្លងទៅភ្នាក់ងារចារកម្មលីបង់ធ្លាប់ចាប់បានគិលានុបដ្ឋម្នាក់ដែលបានផ្ដោតដំណឹងស្ដីពីកន្លែងរស់នៅរបស់ថ្នាក់ដឹកនាំ Hezbollah ទៅឲ្យអ៊ីស្រាអែលនៅប៉ុន្មានខែចុងក្រោយនេះលីបង់ស្រាវចាប់បានជនសង្ស័យជាច្រើនអ្នកដែលមួយចំនួនគឺជាជនជាតិសេរីដែលបានរត់ភៀសខ្លួនមករស់នៅលីបង់គេជឿថាវិបត្តិសេដ្ឋកិច្ចដែលក្រសពរូបរិទ្ធលីបង់គឺជាហេតុផលមួយដែលធ្វើឲ្យយុវជនគ្មានការងារធ្វើគ្មានប្រាក់ចំណូលនោះងាយនឹងលងខ្លួនទៅក្នុងអន្ទាក់នុយរបស់ក្រុមចារកម្មអ៊ីស្រាអែលក្រុមចារកម្មអ៊ីស្រាអែលបានរើសមនុស្សតាមបណ្ដាញសង្គមដើម្បីធ្វើជាភ្នែកច្រមុះរបស់ខ្លួនតាមដានយកការសម្ងាត់ពីក្រុម Hezbollah នៅលីបង់ការនេះគឺធ្វើគេជឿថាទាំងក្រុម Hezbollah ហើយនិងភ្នាក់ងារចារកម្មនៅលីបង់គឺមិនងាយនឹងចាប់ឲ្យអស់នៅមនុស្សដែលលួចយកការឲ្យអ៊ីស្រាអែលនោះទេនិយាយបែបម្យ៉ាងថាពួកគេគឺមិនអាចរួចផុតពីក្រសែភ្នែកតាមដានការប្រម៉ាញ់របស់ក្រុមចារកម្មអ៊ីស្រាអែលដែលមានព្រៀបមានមធ្យោបាយគ្រប់បែបយ៉ាងតាំងពីបច្ចេកវិទ្យាយោធាហើយនិងទ្រព្យធន